ឹងលោកអ្នកដែលកើតនៅឆ្នាំឆុងហ្នឹងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហើយនឹងកុលអាហ្នឹងគឺឆុងខ្លាំងមែនតើហ្មងឆុង 100% អញ្ចឹងចែកមកវគ្គម្សាញ់និងកុលហ្នឹងគឺឆុងខ្លាំង 100% ដោយឡែកឆ្នាំខាលឆ្នាំរោងហើយនឹងឆ្នាំវើប3ឆ្នាំហ្នឹងអាហ្នឹងគឺឆុងតែ 50% ទេគឺឆុងពាក់កណ្ដាលឆុងពាក់កណ្ដាលណាបាទអញ្ចឹងឆ្នាំឆុងយើងដឹងហើយថានៅក្នុងឆ្នាំ2025មាន5ឆ្នាំអញ្ចឹងមានឆ្នាំម្សាញ់មានឆ្នាំកុលមានឆ្នាំវើបមានឆ្នាំខាលហើយនឹងឆ្នាំរោងអញ្ចឹងម្សាញ់និងកុលឆុងខ្លាំងយើងកាត់មួយវគ្គវើបខាលរោងទុកមួយវគ្គអញ្ចឹងជា2វគ្គនឹងមួយវគ្គម្សាញ់កុលមួយវគ្គវើបខាលរោងអញ្ចឹងចំពោះដំណំដែលត្រូវតមគឺគេមិនមែនតមសម្រាប់លោកអ្នកដែលកើតឆ្នាំឆុងទាំងអស់នោះទេគេមិនតមសម្រាប់លោកអ្នកឆុងទាំងអស់ទេគឺឆុងគេតមតែ2ឆ្នាំទេដែលតមខ្លាំងអញ្ចឹងតមតែ2ឆ្នាំហ្នឹងគឺមានលោកអ្នកដែលកើតឆ្នាំវើកអសំទោសមានលោកអ្នកដែលកើតឆ្នាំម្សាញ់និងឆ្នាំកុលអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់និងកុលគឺត្រូវមានដំណំជាច្រើនដែលត្រូវតមសម្រាប់អ្នកដែលតមនៅក្នុងឆ្នាំ2025បាទនិយាយរួមតមពីខែ11ហ្នឹងទៅគឺចាប់ដើមតមហើយម្សាញ់និងកុលហ្នឹងចំណែកឯអ្នកដែលកើតនៅឆ្នាំវើកខាលហើយនឹងរោងឆុងដូចគ្នាប៉ុន្តែมันមានរឿងដែលត្រូវតមច្រើនដូចឆ្នាំម្សាញ់និងកុលទេដោយសារវើកខាលហើយនឹងរោងនឹងឆុងហេងឆុង 50% អញ្ចឹងអត់មានបញ្ហាអីអត់មានវិបត្តិអីទេប៉ុន្តែអ្នកដែលកើតឆ្នាំម្សាញ់និងកុលហ្នឹងអាហ្នឹងគឺត្រូវតមច្រើនតមច្រើនតមច្រើនហ្នឹងហ្មងថាតមមួយចំនួនធំណាបាទប៉ុន្តែបើ3ឆ្នាំទៀតវោខាលរោងហ្នឹងគេឆុងដែរប៉ុន្តែគេមិនតន់ឲ្យតមអីច្រើនទេចឹងអ្នកដែលកើតឆ្នាំវោកឆ្នាំខាលឆ្នាំរោងដូចជាមិនបាច់យកចិត្តទុកដាក់អ្វីនោះទេដោយសារតែមិនឲ្យមានដំណំអីឲ្យច្រើនណាស់ណាទេបាទប៉ុន្តែអ្នកដែលកើតឆ្នាំម្សាញ់ហើយនឹងឆ្នាំកុលគឺត្រូវតមច្រើនបាទគឺត្រូវតមច្រើនអញ្ចឹងអ្នកដែលឆុងឆ្នាំផ្ដោតទៅលើម្សាញ់និងកុលទេបាទផ្ដោតទៅលើម្សាញ់និងកុលទេចឹងអ្នកដែលកើតឆ្នាំម្សាញ់និងកុលនៅក្នុងឆ្នាំ2025គឺត្រូវតមដំណំអីខ្លះដំណងទី1ហាមរៀបអាពាហ៍ពិពាហ៍បាទដំណងទី1ហាមរៀបអាពាហ៍ពិពាហ៍អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់និងកុលលោកអ្នកដែលកើតឆ្នាំម្សាញ់និងឆ្នាំកុលគឺតមមិនអោយរៀបអាពាហ៍ពិពាហ៍បាទមិនអោយរៀបអាពាហ៍ពិពាហ៍ទេអ្នកដែលកើតឆ្នាំម្សាញ់និងកុលហ្នឹងហាមដាច់ខាតការរៀបអាពាហ៍ពិពាហ៍អញ្ចឹងបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំម្សាញ់និងកុលមានកម្រោងថារៀបការនៅក្នុងឆ្នាំ2025គួរដកថយដោយសាររាសីយើងវាឆុងកាលណាតែយើងរៀបការវាអាចមានឧបសគ្គកើតឡើងឬមួយក៏វាមានបញ្ហានៅក្នុងគូសករជីវិតអញ្ចឹងតាមក្បួនអ្នកដែលកើតឆ្នាំម្សាញ់និងកុលហ្នឹងនៅក្នុងឆ្នាំ2025គឺមិនអោយរៀបការទេទី1ហាមរៀបការទី2ហាមបង្កើតមុខរបរថ្មីទី2ហាមបង្កើតមុខរបរថ្មីអញ្ចឹងហាមរៀបការយើងដឹងហើយគ្រាន់តែអត់ការទៅបានហើយហើយការបង្កើតមុខរបរថ្មីហ្នឹងយ៉ាងម៉េចយើងទាំងអស់គ្នាយើងតែងតែមានមុខរបរប្រចាំថ្ងៃហ្នឹងមែនទេកូនខ្លះលក់បាយកូនខ្លះលក់គុយទាវកូនខ្លះរកស៊ីកូនខ្លះធ្វើការអញ្ចឹងនៅក្នុងឆ្នាំ2025ហ្នឹងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់និងកុលហ្នឹងគឺគេមិនអោយបង្កើតមុខរបរថ្មីទេមុខរបរចាស់យើងរក្សាដដែលប៉ុន្តែមិនអោយបង្កើតមុខរបរថ្មីបានន័យថាយើងរងថ្ងៃយើងមានមុខរបរមួយហើយ
ប៉ុន្តែនៅក្នុងឆ្នាំ2025នេះគឺយើងនឹងចង់បង្កើតមុខរបរថ្មីមួយទៀតអញ្ចឹងបើសិនជាយើងកើតឆ្នាំម្សាញ់និងកុលតើយើងត្រូវបង្កើតមុខរបរថ្មីនឹងបន្ថែមទៀតបានដែរឬទេចម្លើយឆ្លើយថាមិនបានទេបាទអត់ឲ្យរៀបចំបង្កើតមុខរបរថ្មីទេអ្នកឯងមានមុខរបរអីអ្នកឯងក៏ក៏បង្កើតថែរក្សាមើលខុសត្រូវតែមុខរបរចាស់នឹងទៅគឺមិនឲ្យបើកមុខរបរថ្មីទេហេតុអីបានមិនឲ្យបើកមុខរបរថ្មីព្រោះថារាសីយើងវាឆុងកាលណាតែបើកមុខរបរថ្មីទៅគឺវាមិនកាក់កបដដែលអញ្ចឹងមែនថាបើមិនកាក់កបអីវាមានការខាតបង់ហើយអញ្ចឹងបានមិនឲ្យបើកនោះឲ្យនៅស្ងៀមទៅណាអញ្ចឹងអ្នកដែលឆុងទី1ហាមរៀបអាពាហ៍ពិពាហ៍ទី2ហាមបើកមុខរបរថ្មីចំណែកទី3ហាមសាងសង់ចំណែកទី3ហាមសាងសង់បាទហាមសាងសង់ហាមជួសជុលបាទហាមសាងសង់ហាមជួសជុលអញ្ចឹងយើងឆ្នាំឆុងយើងមកសាញ់នឹងកុលនៅក្នុងឆ្នាំ2025នេះគឺយើងមិនឲ្យសាងសង់លំនៅឋានមិនឲ្យសាងសង់ផ្ទះឬមួយក៏សំណង់អ្វីដែលជាការធំដុំពេកនោះទេចឹងយើងដឹងថាខ្លួនយើងឆុងណាបាទយើងដឹងខ្លួនយើងឆុងយើងកើតឆ្នាំម្សាញ់យើងកើតឆ្នាំកុលអញ្ចឹងយើងកើតឆ្នាំម្សាញ់យើងកើតឆ្នាំកុលអញ្ចឹងឆ្នាំ2025នេះហាមដាច់ខាតមិនឲ្យយើងសាងសង់អញ្ចឹងមិនឲ្យយើងសាងសង់សំដៅទៅលើការធ្វើផ្ទះការធ្វើផ្ទះគេលោថាយើងឆុងលេខស្រាប់ឲ្យចូលឆ្នាំ2025យើងធ្វើផ្ទះយើងធ្វើផ្ទះឬមួយក៏យើងជួសជុលអីធំដុំអានឹងហាមដាច់ខាតបាទប៉ុន្តែបើផ្ទះយើងចាប់ផ្ដើមធ្វើតាំងពីឥឡូវហ្នឹងទៅតាំងពីមុនឆ្នាំ2025ប៉ុន្តែផ្ទះវាមិនទាន់រួចវាបន្តដល់ឆ្នាំ2025ទៀតអានឹងក៏យើងអាចបន្តធ្វើបានប៉ុន្តែបើសិនជាចាប់ផ្ដើមនៅក្នុងឆ្នាំ2025នេះគឺហាមដាច់ខាតមិនឲ្យធ្វើទេណាបាទពីព្រោះថាការធ្វើផ្ទះចង់មិនចង់យើងត្រូវតែទៅមើលទៅការដ្ឋានទៅអីអញ្ចឹងអញ្ចឹងកាលណាតែរាសីយើងធ្លាក់យើងឆុងហើយគឺវាអាចមានឧបសគ្គវាអាចមានបញ្ហាកើតឡើងដូចជាគ្រោះថ្នាក់ដូចជាបញ្ហាខាតបង់ឬមួយក៏មានទំនាស់ឆ្លោះជាមួយជាងឆ្លោះជាមួយអីហ្នឹងឬមួយក៏អាចក្តៅក្រហាយអត់សូវសុខសប្បាយណាបាទអញ្ចឹងយើងដឹងទាំងអស់គ្នាហើយអ្នកមួយចំនួនដែលរាសីមិនល្អហើយគាត់សាងសង់ផ្ទះណាចឹងក្រោយពីផ្ទះនឹងធ្វើហើយវាមានឧបសគ្គវាមានបញ្ហាវាមានរឿងវាមានរ៉ាវកើតឡើងអីចឹងទៅវាធ្វើឲ្យគាត់រស់នៅអត់សូវសុខវាអាចមានគ្រោះថ្នាក់វាអាចមានបញ្ហាកើតឡើងអញ្ចឹងសម្រាប់អ្នកដែលឆុងឆ្នាំនឹងគឺហាមផ្ដាច់ខាតអត់ឲ្យសង់ផ្ទះសង់លំនៅឋាននៅក្នុងឆ្នាំដែលខ្លួនឯងកំពុងតែឆុងទេការជួសជុលផ្ទះទៀតសោះក៏ហាមដែរប៉ុន្តែបើសិនជាផ្ទះនឹងលិចទឹកផ្ទះនឹងត្រូវចាំបាច់ត្រូវតែជួសជុលដោយសារបើមិនជួសជុលនៅអត់បាននេះវាធ្លុះវាធ្លាយវាលិចវាអីចឹងទៅអានឹងត្រូវតែរកពេលវេលាណាមួយសមស្របឆែកមើលថាតើឆ្នាំយើងអាចរៀបមង្គលអាចសាងសង់ជួសជុលនឹងបានដែរឬអត់ណាបានដែរឬអត់អញ្ចឹងយើងអាចជួសជុលបានប៉ុន្តែយើងត្រូវតែទៀមទាឲ្យមានថ្ងៃល្អដើម្បីជាការចាប់ផ្ដើមដើម្បីជំរុញឲ្យយើងនឹងបានល្អប្រសើរមកវិញអញ្ចឹងជាក់ស្ដែងជាមួយនឹងការជួសជុលនេះបើសិនជាអាចគួរមិនជួសជុលទេនៅកំឡុងពេលហ្នឹងប៉ុន្តែបើថាវាចាំបាច់ហើយវាវេទនាហើយវាកើតទុកហើយគឺត្រូវតែជួសជុលទៅប៉ុន្តែត្រូវតែរកពេលវេលាចាប់ផ្ដើមថាតើយើងត្រូវតែចាប់ផ្ដើមជួសជុលនៅថ្ងៃណានៅពេលណាដែលល្អហើយយើងត្រូវមានវិធីយ៉ាងម៉េចអាហ្នឹងគ្រូចិនសាយគេចេះណែនាំដល់យើងហើយណាហាមជួសជុលហាមសាងសង់បាទ
ការដ្ឋានអីក៏ដោយអីក៏ដោយគឺគួរហាមចំណុចទី4ហាមធ្វើអ្នកកំដរការហាមធ្វើអ្នកកំដរការអញ្ចឹងហាមធ្វើអ្នកកំដរការហ្នឹងបងប្អូនកូនក្មួយមួយចំនួនគឺមានបទពិសោធន៍ទៅកំដរការគេប៉ុន្តែចំណែកខ្ញុំលោកគ្រូមហាជុំខ្ញុំអត់ដែលមានបទពិសោធន៍ទៅកំដរការអ្នកណាទេជម្រាបជូនលោកអ្នកដោយត្រង់មកជីវិតខ្ញុំគឺខ្ញុំអត់ដែលទៅកំដរការអ្នកណាទេប៉ុន្តែខ្ញុំនិយាយសម្រាប់អ្នកដែលចង់ទៅកំដរការកំដរការហ្នឹងមិនថាកូនកំដរអ្នកកំដរទាំងស្រីទាំងប្រុសបើសិនលោកអ្នកកើតឆ្នាំម្សាញ់បើសិនលោកអ្នកកើតឆ្នាំកុលហើយលោកអ្នកនៅតែទៅកំដរការគេនៅក្នុងឆ្នាំ2025នេះទៀតនោះរាសីរបស់លោកអ្នកអត់ល្អទេវាបណ្ដាលឲ្យលោកអ្នកអភ័ព្វគូជួបស្នេហ៍មិនពិតប្រាកដឬមួយក៏មានបញ្ហាណាមួយកើតឡើងអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់កុលនេះហាមមិនឲ្យធ្វើកូនកំដរការគេទេអត់ឲ្យធ្វើកូនកំដរការគេទេប្រយ័ត្នគេហៅទៅកំដរការទៅអីយើងចេះតែយល់ព្រមអានឹងគឺហាមបាច់ខាតអ្នកដែលកើតឆ្នាំម្សាញ់និងឆ្នាំកុលទៀតសោតហាមទៅដឹកដៃកូនកំមុំកូនកលោះជាពិសេសលោកជំទាវជំទាវដែលគាត់មានបណ្ដាស័កយុសធំធំឬមួយក៏អ្នកដែលមានធនធានអ្នកជំទាវអីហ្នឹងគឺឲ្យតែគេមានកម្មវិធីគេតែងតែអញ្ជើញគាត់ឲ្យទៅជួយដឹកដៃកូនកំមុំកូនកលោះពីព្រោះថាអ្នកដែលរកដឹកដៃកូនកំមុំកូនកលោះហ្នឹងគឺជាអ្នកដែលល្អអ្នកដែលមានបណ្ដាយុសស័កទ្រព្យសម្បត្តិសំណាងអញ្ចឹងគេត្រូវយកទៅដឹកដៃឲ្យព្រោះគេរើសណាថ្ងៃមង្គលស្អីក៏គេយកមង្គលដែរចឹងបើយើងទៅដឹកដៃឲ្យគេប៉ុន្តែយើងត្រូវសួរខ្លួនឯងសិនថាយើងឆុងឬអត់បើយើងឆ្នាំឆុងអានឹងយើងទៅអត់បានទេវាសើយយើងវាធ្វើឲ្យយើងនឹងមានបញ្ហាឬមួយមានគ្រោះថ្នាក់កើតឡើងប៉ុន្តែបើសិនជាយើងមិនឆុងទេយើងអញ្ជើញទៅបានណាយើងអញ្ជើញទៅបានយើងអញ្ជើញទៅបានប៉ុន្តែបើយើងមិនឆុងទេយើងទៅបានប៉ុន្តែបើករណីយើងឆុងយើងកើតឆ្នាំម្សាញ់យើងកើតឆ្នាំកុលយើងហាមដាច់ខាតមិនឲ្យទៅដឹកដៃកូនកំមុំកូនកលោះទេប្រយ័ត្នឲ្យគេរើកថាអ៊ំឯងនឹងល្អណាស់ខ្ញុំសូមគោរពអញ្ជើញអ៊ំទៅជួយដឹកដៃកូនខ្ញុំយើងគិតសិនតើអញឆ្នាំអីអញឆ្នាំថោះអត់អីទេទៅបានប៉ុន្តែបើអញឆ្នាំកុលបើអញឆ្នាំម្សាញ់អានឹងទៅអត់បានទេបាទសួរខ្លួនឯងសិតឧបមាថាខ្ញុំឆ្នាំម្សាញ់អញ្ចឹងគេហៅខ្ញុំទៅដឹកដៃខ្ញុំទៅបានអត់ចម្លើយថាទៅអត់បានទេដោយសារខ្ញុំវាឆុងអញ្ចឹងទៅឆុងដឹកដៃឲ្យគេគឺយើងវាអាចមានវិបត្តិដល់ខ្លួនយើងហើយម្យ៉ាងទៀតកូនកំមកូនកលោះដែលការជាថ្ងៃជ័យមង្គលនឹងហើយយើងទៅដឹកដៃទៀតអានឹងគឺវាមានបញ្ហាដល់កូនគ្រួសារគេអញ្ចឹងយើងកុំទៅអីណាអញ្ចឹងខ្ញុំសូមផ្ដាំដល់លោកស្រីដែលទទួលដឹកដៃកូនកំមកូនកលោះចាប់ពីខែ12នេះទៅហើយយើងកើតឆ្នាំម្សាញ់យើងកើតឆ្នាំកុលគួរតែសុំគេដោះដូរវិញឲ្យគេរកអ្នកថ្មីទៅកុំយកយើងពីព្រោះយើងកំពុងតែឆុងវាអាចមានវិបត្តិវាអាចរស់ស៊ីដាក់វាអាចរស់ស៊ីធ្លាក់វាអាចឲ្យយើងមានបញ្ហាផ្សេងផ្សេងកើតឡើងអានឹងទី4ណាបាទចំណុចទី5ចំណុចទី5សម្រាប់អ្នកដែលឆុងឆ្នាំនឹងមិនគួរទៅចូលរួមពិធីបុណ្យសពបងប្អូនស្ដាប់ឲ្យតន់កន្លែងពិធីបុណ្យសពនេះកុំឲ្យអ្នកមួយចំនួនគេទៅសេនៅក្នុង Facebook ថាស្អប់អាងអីឆុងអាងអីឆុងមិនឲ្យទៅបុណ្យសពមិនឲ្យទៅអីខ្ញុំចង់ជម្រាបជូនដល់លោកអ្នកថាមិនឲ្យទៅបុណ្យសពនឹងមិនមែនឆ្នាំទាំង12នឹងមិនឲ្យទៅទេតែ2ឆ្នាំនេះដែលករណីលើកលែងមិនឲ្យទៅនោះគឺអ្នកដែលកើតឆ្នាំម្សាញ់អ្នកដែលកើតឆ្នាំកុលបាទអ្នកដែលកើតឆ្នាំម្សាញ់អ្នកដែលកើតឆ្នាំកុលហ្នឹងគឺមិនឲ្យទៅបុណ្យសពទេបាទប៉ុន្តែណាប៉ុន្តែប
ប៉ុន្តែចាំស្ដាប់អាប៉ុន្តែនឹងបន្តិចខ្ញុំនឹងបកស្រាយឲ្យស្ដាប់ចេះវៀងបងប្អូនកូនក្មួយមានការយល់ច្រឡំកាលណាតែយល់ច្រឡំវាជ្រុលណាស់វាជ្រុលទៅវាធ្វើឲ្យខុសអំពីអ្វីដែលជាបំណងគេបំណងគេមានតែ10ឯងភ័យដល់ទៅ100ហើយអត់ដឹងអីទេយកអាអ្វីដែលខ្លួនដឹងហ្នឹងណាមិនច្បាស់ហ្នឹងយកទៅនិយាយបន្តទៀតវាធ្វើឲ្យមានការខូចប្រពៃណីទំនៀមទម្លាប់អញ្ចឹងពាក់ព័ន្ធជាមួយនឹងពាក់ព័ន្ធជាមួយនឹងដំណំដែលមិនអោយទៅបុណ្យសពហ្នឹងគឺបងប្អូនមិនមែនថាមិនអោយទៅទាំងអស់នោះទេគឺបងប្អូនអាចទៅបានក្នុងករណីចាំបាច់ហើយបើសិនជាមិនចាំបាច់ទេបងប្អូនមិនបាច់ទៅទេបុណ្យសពយើងអាចទៅ7ថ្ងៃបានយើងអាចទៅថ្ងៃ7ថ្ងៃបានឬមួយយើងអាចផ្ញើបច្ច័យតាមគេបានណាបាទប៉ុន្តែបើសិនជាដាច់ខាត់យើងត្រូវតែទៅជាមិត្តភ័ក្តិជាអ្នករួមការងារជាមួយគ្នាជាថ្នាក់លើអានឹងទៅប៉ុន្តែយើងទៅបានយើងទៅនឹងគឺយើងទៅបាននៅក្នុងមានចំណុចមួយចំនួនដែលយើងទៅចូលរួមយើងអាចទៅចូលរួមបុណ្យសពបានប៉ុន្តែយើងមិនគួរយើងមិនគួរទៅចិត្តក្តាមមឈូសទេយើងមិនគិតទៅយើងមិនគួរទៅចិត្តក្តាមមឈូសទេអញ្ចឹងក្តាមមឈូសបានន័យថាបុណ្យសពវាតែមានសពឯងមែនទេបាទអញ្ចឹងសពគេតម្កល់នៅក្នុងផ្ទះសពគេតម្កល់នៅក្នុងផ្ទះគេដាក់ក្តាមមឈូសដាក់អីអញ្ចឹងទៅអញ្ចឹងយើងទៅទៅយើងកុំចូលក្នុងផ្ទះយើងនៅអង្គុយរោងបុណ្យក្រៅទៅស៊ីបាយស៊ីអីផឹកស៊ីនិយាយគ្នាលេងអីជាមួយនឹងភ្ញៀវកិត្តិយសដែលគេចូលរួមនឹងទៅបានដូចគ្នាអត់មានឲ្យពិបាកអត់មានឲ្យបងប្អូនកើតទុកទេលោកនេះអាចអញ្ជើញទៅបានអាហ្នឹងករណីមួយថាចោលមិនបានណាគឺទៅបានប៉ុន្តែកុំទៅចិត្តក្តាមមឈូសមិនទៅអុចធូបមិនទៅជូនដំណើរអីទេមិនទេបាទប៉ុន្តែបើយើងអត់ឆុងយើងទៅបន់សពយើងត្រូវចាំបាច់ត្រូវដុតធូបគោរពសពគោរពជាលើកចុងក្រោយគោរពសពហើយយើងចេញមកក្រៅអង្គុយមួយញៀតអង្គុយមួយសំដានគេប៉ុន្តែបើយើងឆុងឆ្នាំអាហ្នឹងយើងមិនគួរទៅចិត្តក្តាមមឈូសទេយើងមិនគួរទៅចិត្តក្តាមមឈូសទេយើងនៅក្រៅទៅក្តាមមឈូសនៅក្នុងទៅគេធ្វើបន់ធ្វើតគេគេសូតសូតតគេទេយើងនៅក្រៅទៅមើលគេមើលឯងទៅមកផ្ទះវិញមកអាហ្នឹងអូខេអត់អីទេណាទៅបានហើយហាមដាច់ខាតអ្នកដែលឆុងឆ្នាំអាសាញ់នឹងកុលហ្នឹងណាទៅហែសពទៅហែសពខ្ញុំអត់ឲ្យទៅទេក្នុងកលៈទេសៈណាក៏ខ្ញុំអត់ឲ្យទៅហែសពដែរទៅហែសពបានន័យថាក្បួនចិនគេបានជំរាបជូនហើយអ្នកដែលរៀនក្បួនហុងស៊ុយអ្នកដែលដឹងអំពីប្រពៃណីទំនៀមទម្លាប់ចិនប្រហែលជាលោកអ្នកដឹងច្រើនជាងខ្ញុំទៀតខ្មោចកាលណាតែស្លាប់ហើយគឺវាត្រូវឆុងជាមួយនឹងអ្នកដែលកើតឆ្នាំឆុងជាមួយនឹងសពណាបាទអញ្ចឹងពេលខ្លះយើងមិនមែនឆុងឆ្នាំទេប៉ុន្តែយើងឆុងជាមួយនឹងសពវាឆុងមួយសពអានឹងក៏វាធ្វើទុកដែរប៉ុន្តែដូចជាមិនចាំបាច់ទេប៉ុន្តែករណីយើងឆុងឆ្នាំមកត្រួតហើយយើងទៅឆុងមួយសពទៀតអានឹងវាធ្វើឲ្យរាសីយើងដាក់ព្រោះអាឆុងនឹងវារំកិលចក្រវាលពីប្រពៃភពលោកវាធ្វើដំណើរណាផែនដីវាវិលណាវាមិនមែននៅស្ងៀមទេវាវិលម្ដងតិចម្ដងតិចអញ្ចឹងមួយងឹកនឹងវាធ្វើឲ្យមានការផ្លាស់ប្ដូរអញ្ចឹងតែប៉ះចំយើងឆុងគឺទៅហើយបាទអញ្ចឹងបានគេមិនឲ្យយើងទៅបន់សពប៉ុន្តែដូចខ្ញុំបានលើកឡើងអញ្ចឹងថាទៅបានមិនហាមទេប៉ុន្តែបើអាចយើងកុំទៅយើងតចាំទៅថ្ងៃ7ថ្ងៃទៅឬមួយផ្សាយលុយចូលបន់ទៅប៉ុន្តែបើករណីថាចោលមិនរួចត្រូវតែទៅបាទគឺយើងអាចទៅបានប៉ុន្តែកុំទៅចិត្តក្តាមមឈូសយើងទៅអង្គុយរោងខាងមុខទៅសំណេះសំណាលទៅហើយហាមដាច់ខាតគឺមិនឲ្យទៅហែសពដោយសារតាមក្បួនដែលខ្ញុំសិក្សារៀនសូត្រតពុយពងវងតកូលខ្ញុំមកខ្មោចកាលណាតែស្លាប់ហើយនៅដេកស្ងៀមមិនថាស្លាប់ហើយគេមិនក្រោលកាទៀលហើយគេដាក់ឲ្យសពនឹងដេកទៅគេក្របកសែងទៅអានឹងអត់ឆុងទេប៉ុន្តែពេលដែលសពធ្វើចលនាពេលដែលសពធ្វើចលនាបែរថាយើងលើកសពឲ្យផុតពីដីសពដេកនឹងឥតដេកនឹងកាទៀលអត់
អត់ឆុងទេប៉ុន្តែយើងលើកសពចេញពីអត់ចេញពីកទេនឹងដាក់ចូលក្តារលើកសពចូលក្តារអានឹងឆុងអត់ឲ្យទៅចិត្តទេត្រូវចេញឲ្យផុតបាទត្រូវចេញឲ្យផុតយើងទៅចូលបន់ទៅពេលដែលគេកំពុងលើកសពយើងអាចចេញមកផ្ទះទៅឬមួយគេចឲ្យផុតទៅអញ្ចឹងឧទាហរណ៍ថាគេត្រូវលើកសពដាក់ឡើងក្រាមមឈូសហើយអញ្ចឹងយើងត្រូវតែយើងឆុងណាយើងទៅចូលរួមដែរយើងឆុងយើងត្រូវដើរចេញឲ្យឆ្ងាយយើងអត់អាចទៅអើទៅឈប់ចិត្តទៅអើទៅឈប់ចិត្តគឺឆុងហើយអញ្ចឹងសម្រាប់អ្នកដែលឆុងឆ្នាំយើងទៅបានមែនហាមទេប៉ុន្តែមិនគួរប៉ុន្តែបើទៅហើយបើទៅហើយគឺពេលដែលគេលើកសពដាក់ក្តារហ្នឹងអត់ឲ្យទៅទេគេដូរផ្ទះថ្មីហ្នឹងមែនថាគេធ្វើក្តារមឈូសហ្នឹងគេលើកសពដាក់ក្នុងក្តារមឈូសហ្នឹងអញ្ចឹងយើងអត់អាចទៅបានទេបាទយើងអត់អាចទៅបានទេព្រោះកាលណាតែយើងទៅគឺវានឹងឆុងហើយព្រោះគេលើកខ្មោចមកគឺតែលើកដាក់ក្តារគេត្រូវលើកហើយអញ្ចឹងឆុងអញ្ចឹង50ក៏យើងអត់ឲ្យទៅចូលរួមដែរព្រោះ50ក៏ឆុងដែរសម្រាប់អ្នកដែលឆុងឆ្នាំហេតុអីបាន50ឆុងព្រោះកាលណាតែទៅ50យើងមិនមែនទៅចូលក្នុងក្បួនគេកដាលទីមែនទេយើងត្រូវទៅដល់ផ្ទះសពដល់បន់សពអញ្ចឹងរងចាំគេលើកសពឡើងឡានហើយគេនឹងហែចេញអញ្ចឹងអាពេលដែលគេលើកសពឡើងឡានហ្នឹងគឺឆុងហើយប៉ុន្តែបើលើកហើយដាក់លើឡានត្រឹងអត់ឆុងទេអញ្ចឹងលើកសពឡើងឡានគឺឆុងហើយបាទលើកសពចុះពីឡានដាក់លើក្តារដាក់កប់ក្នុងដៅអានឹងក៏ឆុងដែរអញ្ចឹងតមកនឹងមួយអញ្ចឹងលើកសពឡើងលើឡានឆុងលើកសពចុះពីឡានដាក់ក្តារក៏ឆុងលើកសពចូលមឈូសក៏ឆុងអញ្ចឹងអ្នកដែលកើតឆ្នាំឆុងគួរហាមណាហើយចំណុចទាំងអស់នេះអ្នកដែលកើតឆ្នាំឆុងដែរឧទាហរណ៍ដល់ឆ្នាំវើឧទាហរណ៍ថាឆ្នាំខាលឧទាហរណ៍ដល់ឆ្នាំរោង3ឆ្នាំហ្នឹងក៏ត្រូវមិនគួរទៅពេលកន្លែងគេលើកសពឡើងក្តារលើកសពចុះលើកសពឡើងអត់ទេក៏មិនគួរទៅទេប៉ុន្តែអាចចូលរួមធម្មតាហើយពាក់ព័ន្ធមួយបន់សពនេះមិនមែនឆុងទាំងអស់ទេណាយើងឆុងក៏ពិតមែនអ្នកខ្លះខ្លួនឯងឆុងអត់ហ៊ានទៅបន់ខ្មោចឪពុកអ្នកខ្លះឯងឆុងអត់ហ៊ានទៅបន់ខ្មោចម្ដាយអត់ហ៊ានទៅបន់ខ្មោចជីដូនអត់ហ៊ានទៅបន់ខ្មោចឪពុកមីម្ដាយមីងបងប្អូនអត់ទេបាទឆុងឆ្នាំហ្នឹងគឺបានន័យថាសម្រាប់តែអ្នកដតីឆុងឆ្នាំនឹងគឺសម្រាប់តែអ្នកដតីទេដែលគេហាមមិនអោយទៅបាទអ្នកដតីគឺហាមអត់អោយទៅដាច់ខាតបាទអ្នកដតីដែលជាមិនមែនសាច់ញាតិដែលជាមិនមែនញាតិសន្តានរបស់យើងណាបងប្អូនណាបាទគឺយើងទៅបានអូបានសុខទោសថាមិនមែនសាច់ញាតិអានឹងគឺឆុងហើយអ្នកដតីអត់ជាប់សាច់ញាតិណាអានឹងឆុងប៉ុន្តែបើជាឪពុកជាម្ដាយជាជីដូនជីតាឪពុកមីម្ដាយមីងបងប្អូនអត់ឆុងទេអត់ឆុងទេណាអត់ឆុងទេបាទអត់ឆុងទេអញ្ចឹងយើងឆុងឆ្នាំយើងហាមតែអ្នកដតីទេប៉ុន្តែបើម្ដាយយើងស្លាប់ឪពុកយើងស្លាប់ជីតាយើងស្លាប់ជីដូនយើងស្លាប់យាយទួតយើងស្លាប់តាទួតយើងស្លាប់កូនយើងស្លាប់ចៅយើងស្លាប់ចៅទួតយើងស្លាប់ក្មួយយើងស្លាប់មីងយើងស្លាប់មាយើងស្លាប់ឆុងឬទេអត់ឆុងទេកូនចៅតទូសមិនឆុងទេណាបាទចាំណាមិនមែនអ្នកខ្លះអុយអញឆុងឆ្នាំអញហ៊ានទៅទេអត់ទេបាទទៅម៉ែឪបងប្អូនអត់ឆុងទេចាំណាបាទអ្នកខ្លះគាត់ចេះជ្រុលសូម្បីតែម្ដាយបកើតស្លាប់អត់ហ៊ានទៅហែខ្លាចឆុងអត់មានឆុងទេជាមួយនឹងឪពុកម្ដាយបងប្អូនសាច់ញាតិប៉ុន្តែបើអ្នកដតីអានឹងឆុងណាចាំណាខ្ញុំលឺយាយមួយខ្ញុំទៅបន់ខ្មោចគេយាយនោះគាត់ចេះគាត់ថាអេកូនកូនអាណាកើតឆ្នាំវកចេញអស់អត់ឲ្យនៅឯឆុងមិនថាឆ្កួតយាយឆ្កួតកូនបកើតអត់មានឆុងទេចៅបកើតអត់ឆុងដែរណាញាតិកាទាំង7សម្ដានម្ដាយឪពុកជីដូនជីតាជីដូនទួតជីតាទួតកូនចៅចៅទួតអត់ឆុងទេទៅចោះអត់មានបញ្ហាអីកើតឡើងទេបាទប៉ុន្តែបើសពនឹងអាយុ90ឡើង
សពនោះអាយុ90ឡើងគាត់ចាស់ព្រឹកចាស់ព្រេងហើយអាយុ90ឡើងគឺអ្នកណាទៅក៏បានអត់ឆុងឯងអូម៉ាថាជីដូននោះអាយុ93ឯងចឹងតើឆុងទេសម្រាប់យើងដែលតាមឆុងអត់ឆុងឯងបាទ90ឡើងលែងឆុងហើយពីព្រោះថាសូម្បីតែរោងបុណ្យសពក៏គេដាក់រោងពណ៌ក្រហមដែរចឹងរោងពណ៌ក្រហមហ្នឹងគឺបានន័យថាលែងឆុងហើយបាទអ្នកខ្លះមិនទាន់រោងពណ៌ក្រហមទេប៉ុន្តែគាត់មានចៅទួតដែរបាទគាត់មានចៅទួតដែរគាត់មានចៅលួតដែរអាហ្នឹងក៏ត្រូវធ្វើរោងពណ៌ក្រហមដែរណាអ្នកខ្លះអាយុទៅចិត្តជាងហើយប៉ុន្តែគេធ្វើរោងពណ៌ក្រហមដែរកុំឆ្ងល់បានន័យថាគេលែងកាន់ទុកហើយគេឲ្យគាត់ទៅដោយសុបាយចឹងគឺយើងអត់ឆុងទេយើងមើលរោងបុណ្យដែរបុណ្យសពមកធ្វើរោងក្រហមយើងអត់ឆុងទេណាបងប្អូនណាបាទអញ្ចឹងយើងអត់មានឆុងទេណាយើងអត់មានឆុងទេសម្រាប់អាយុច្រើនអូម៉ាថាសាក់សពហ្នឹងគាត់អាយុដល់90អីគឺពីកៅឡើងលែងឆុងហើយណាបាទអត់មានឆុងអត់មានអីតទៅទៀតទេអញ្ចឹងបងប្អូនខ្ញុំសូមជម្រាបជូនថាកុំជឿអ្នកដែលមិនដឹងខ្យល់អីមានអ្នកដែលមិនដឹងខ្យល់អីមួយចំនួនគាត់តាំងខ្លួនគាត់ជាអ្នកចេះគាត់ប្រាប់គេថាមិនអោយទៅបុណ្យសពទេអញ្ចឹងអ្នកខ្លះសូម្បីឪបកើតងប់មិនហ៊ានទៅផងអាហ្នឹងដេរឆានណោភកវៈតោសាវៈកសង្ខោចឹងអត់បាននេះណាគឺយើងអាចទៅបានណាបាទប៉ុន្តែបើហាមតែអ្នកក្រៅដុតទេទេប៉ុន្តែបុណ្យសពហ្នឹងមិនមែនថាមិនអោយទៅដាច់ខាតទេប៉ុន្តែមិនគួរទៅប៉ុន្តែបើទៅចាំបាច់អាហ្នឹងគួរទៅចោះប៉ុន្តែកុំទៅចិត្តកន្លែងគេលើកសពរំកិលសពឡើងបាទចឹងដូចថានេះសពនេះសពចឹងសពនៅដេកស្ដុកស្ដឹងចឹងគេក្រោបណាបាទចឹងអត់ឆុងទេយើងដើរកាត់នេះក៏អត់ឆុងដែរប៉ុន្តែបើគេលើកសពហ្នឹងឡើងលើកឡើងមកឈូសលើកពីមកឈូសចូលឡានហ្នឹងឆុង 100%ឆុងបាទឆុងគឺឆុងប៉ុន្តែបើសិនជាយើងដឹងថាអញមិនសាញ់ហើយអញកុលហើយយើងមិនបាច់ទៅចិត្តខ្មោចពេកទេបាទយើងមិនបាច់គិតខ្មោចពេកទេមិនបាច់ទៅចិត្តទេយើងទៅចូលរួមបុណ្យបាទប៉ុន្តែយើងកុំទៅចិត្តក្តាមឈូសធម្មតាបុណ្យសពមឈូសសពគេទុកក្នុងផ្ទះមែនទេគេធ្វើរោងបុណ្យនៅក្រៅអញ្ចឹងយើងអង្គុយតែក្រៅហ្នឹងទៅយើងកុំទៅក្នុងចឹងយើងនៅទាំងក្រៅទៅក៏អត់មានបញ្ហាដែរហើយចំពោះម្ដាយចំពោះឪពុកអត់មានឆុងទេបាទអត់មានឆុងទេអញ្ចឹងអ្នកដែលកើតឆ្នាំឆុងហ្នឹងគឺទី5ទី6ហ្នឹងហាមទៅបុណ្យខ្មោចមួយទៀតហាមទិញរបស់ចូលផ្ទះហាមទិញរបស់ធំធំចូលផ្ទះរបស់តូចតូចទិញបានដូចជាម៉ូតូដូចជាឡានដូចជាអីទិញបានប៉ុន្តែរបស់ធំឡានតម្លៃថ្លៃ20,000-30,000 ដុល្លារអីអញ្ចឹងទៅឬមួយក៏ដីធ្លីអីចឹងទៅគឺហាមមិនអោយទិញទេបាទផ្ញើគឺហាមមិនអោយទិញទេណាចាំហាមមិនអោយទិញទេអញ្ចឹងប្រយ័ត្នប្រយែងមែនតើណាបងប្អូនណាបាទហាមហ៎របស់ទ្រព្យអីដែលគួរទិញហ្នឹងមិនគួរទិញទេនៅក្នុងឆ្នាំ2025ហ្នឹងហើយចំពោះអ្នកដែលកើតឆ្នាំម្សាញ់និងកុលហ្នឹងគឺប្រយ័ត្នដាច់ខាតនៅក្នុងឆ្នាំ2025នេះគឺហាមបាទហាមទៀតអីហាមភ្លើងបាទប្រយ័ត្នមានគ្រោះអគ្គិភ័យកើតឡើងអញ្ចឹងអ្នកដែលឆុងឆ្នាំក្តីអ្នកដែលមិនឆុងឆ្នាំក្តីតែក្នុងឆ្នាំ2025នេះប្រយ័ត្នក្មេងខ្មាំងតូចតាចកុំឲ្យគាត់លេងភ្លើងវាអាចបង្កជាអគ្គិភ័យកើតឡើងអញ្ចឹងអានឹងត្រូវតែមានការប្រុងប្រយ័ត្នបន្ថែមទៀតអាចឆេះអាចឆាបអីកើតឡើងអញ្ចឹងបាទអញ្ចឹងបងប្អូនអ្នកដែលឆុងឆ្នាំគឺត្រូវមានការប្រុងប្រយ័ត្នមានការប្រុងប្រយ័ត្នហើយការធ្វើដំណើរអីមិនគួរធ្វើដំណើរពេលយប់ទេបាទមិនអោយធ្វើដំណើរពេលយប់ទេហើយចំណែកឯអ្នកលេងទឹកផ្សងព្រេងតាមកោះតាមអីហ្នឹងគឺគួរផ្អាកមួយឆ្នាំសិនប
បើដឹងតែខ្លួនឯងកើតឆ្នាំឆុងហើយមិនគួរទៅលេងទឹកទៅផ្សងទៅព្រេងទៅលឹបទៅលូនអីទេវាអាចមានបញ្ហាកើតឡើងដល់អាយុជីវិតណាបងប្អូនណាអញ្ចឹងពាក់ព័ន្ធមួយដំណងវាមានច្រើនទៀតខ្ញុំលើកមកតែប៉ុណ្្នឹងទេហើយពាក់ព័ន្ធមួយអ្នកឆ្នាំឆុងហ្នឹងតមតែម្សាញ់ហើយនឹងកុលទេបាទតមតែឆ្នាំម្សាញ់និងកុលទេប៉ុន្តែបើសិនជាអ្នកកើតឆ្នាំផ្សេងអាហ្នឹងយើងក៏គួរតែប្រយ័ត្នប្រយែងទៅក៏ល្អដែរអ្នកដែលកើតឆ្នាំឆុងនឹងទៀតសោតម្សាញ់និងកុលនឹងមិនគួររៀបចំកម្មវិធីធំដុំពេកទេរៀបចំកម្មវិធីនឹងអមថាយើងសម្ពោធហាងយើងឡើងផ្ទះយើងធ្វើកម្មវិធីណាដែលមានរោងអីធំដុំអឹកកធឹកក៏មិនល្អដែរព្រោះរាសីយើងដាក់ហេតុអីបានលោកគ្រូនិយាយដូច្នោះយើងធ្វើបន់អត់អីទេពាក្យថាធ្វើបន់ឆុងក៏ធ្វើបានមិនឆុងក៏ធ្វើបានដែរអត់មានគិតទេប៉ុន្តែបើពាក់ព័ន្ធមួយនឹងជប់លៀងអីហ្នឹងគឺមិនគួរធ្វើទេធម្មតាកម្មវិធីជប់លៀងខុបកំណើតអីអាហ្នឹងយើងត្រូវធ្វើដើម្បីចង់បានចំណងដៃចឹងដើម្បីចង់បានចំណងដៃចឹងរឿងចំណងដៃហ្នឹងកាលណាតែយើងឆុងឲ្យគ្នាណាមកចងដៃយើងទេគឺយើងធ្វើដល់ខាតហើយចាំអានគេមិនឲ្យយើងធ្វើណាប្រយ័ត្នខ្លួនឯងកើតឆ្នាំម្សាញ់កើតឆ្នាំកុលទៅលំមាស់ទៅស្គៀបចង់ទៅបើកជប់លៀងឡើងផ្ទះអីហៅភៀវអីគឺដឹងថាខាតបាស់ជើងចង្ការងាយបាទអញ្ចឹងគឺឲ្យបងប្អូនមានការប្រុងប្រយ័ត្នអាចំណុចនឹងមួយពាក់ព័ន្ធជាមួយនឹងការរៀបចំកម្មវិធីដែលហៅភៀវហៅអីហ្នឹងគឺมันគួរធ្វើរោងអីធំដុំទេបើថាចង់ឡើងផ្ទះឡើងតែគ្នាឯង 4-5 នាក់នោះទៅបើថាខួបកំណើតកូនខួបកំណើតតែគ្នាឯង 4-5 នាក់នោះទៅវាសុខហើយប៉ុន្តែបើធ្វើហៅភៀវអាហ្នឹងប្រយ័ត្នទឹកភ្នែកណាអត់លុយទេទៅធ្វើខួបកំណើតអីគឺប្រយ័ត្នរលុយសងគេមិនឃើញអញ្ចឹងសូមជម្រាបជូនដល់លោកលោកស្រីឲ្យបានដឹងថាអ្វីដែលខ្ញុំគួរតែនិយាយហ្នឹងគឺគួរតែបងប្អូនកូនក្មួយធ្វើការត្រិះរិះពិចារណាមិនឲ្យខ្ញុំនិយាយនឹងជឿខ្ញុំទាំងអស់នោះទេបងប្អូនត្រូវតែពិចារណាថាតើលោកគ្រូមហាជុំនិយាយនឹងគឺត្រូវឬអត់ខ្ញុំមកចែករំលែកជូនដល់លោកអ្នកបាទខ្ញុំចង់មកចែករំលែកជូនដល់លោកអ្នកខ្ញុំឆ្នាំកុលខ្ញុំចង់មកកាត់ឆុងដល់កន្លែងលោកអើនៅថ្ងៃ15រោចខែដាច់ខាន់ស្អែកចំថ្ងៃសៅមកបានឬអត់អញ្ជើញមកបានណាអញ្ជើញមកបានខ្ញុំចាប់ផ្ដើមទទួលកូនសិស្សពីម៉ោង9ព្រឹកទៅអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលចង់មកជួបលោកគ្រូមហាជុំលោកអ្នកអាចអញ្ជើញមកបានទីតាំងលោកគ្រូនៅផ្សារចម្ពូវ័នផ្លូវជាតិលេខ4បាទមកជួបមកខ្ញុំបើកពីម៉ោង9ព្រឹកដល់ម៉ោង5ល្ងាចឬមួយបងប្អូនតំណតំណងតាមលេខទូរស័ព្ទ0792939 38 0792939 38 0994068637លោកអ្នកអាចតាក់ទងបានណាលោកអ្នកអាចតាក់ទងមកបានមកកាត់ឆុងមួយលោកគ្រូក៏បានហើយមកចង់ជាវស្វាក៏បានដែរស្វានាំជោគលាភស្វានាំសំណាងស្វានាំហេកស្វានាំជោគជ័យនៅក្នុងឆ្នាំ2025យើងចិត្តអស់ហើយលោកអ្នកអាចជាវបានយកទៅដាក់នៅក្នុងផ្ទះរបស់បងប្អូនកូនក្មួយនោះបងប្អូនកូនក្មួយនឹងមានលាភនឹងមានជ័យនឹងមានសំណាងនឹងកាក់កបនឹងហេកចូលមកហើយអញ្ចឹងបងប្អូនណាដែលមិនទាន់មានស្វាប្រញាប់ជាវស្វាយកទៅដាក់ណាបងប្អូនណាបាទហើយលោកអ្នកណាដែលមិនទាន់កាត់ឆុងបើបងប្អូនមិនកាត់ទេក៏ឲ្យទៅប៉ុន្តែបងប្អូនត្រូវជួបរឿងមិនល្អជាច្រើនប៉ុន្តែបើសិនជាបងប្អូនបានកាត់ហើយនោះបងប្អូននឹងមានលាភមានជ័យបងប្អូននឹងបានសុខបានសប្បាយបងប្អូននឹងបានកាក់កបរីកចម្រើនត្រឡប់មកវិញហើយអញ្ចឹងខ្ញុំសូមណែនាំបងប្អូនណាបងប្អូនណាបាទអញ្ចឹងអ្វីទាំងអស់គឺវាសំខាន់មែនទែនសម្រាប់យើងមិនមែនចេះតែប្រហែសទេបងប្អូនណាបាទយើងមិនមែនចេះតែប្រហែសទេអញ្ចឹងយើងធ្វើអ្វីមួយគឺគេមានបែបមានផែនរបស់គេណាបងប្អូនណាបាទអញ្ចឹងពេលវេលានេះម៉ោង 9:58 នាទីហើយអញ្ចឹងអ្នកដែលតមតំណមនៅក្នុងអ្នកដែលឆុងឆ្នាំហ្នឹងទី1បាទទី1ហាមរៀបអាពាហ៍ពិពាហ៍ទី1ហាមរៀបអាពាហ៍ពិពាហ៍ទី2ហាមយកកូនបាទឆ្នាំ2025ហ្នឹងអត់ឲ្យមានកូនទេតែមានកូនមកឆុងហើយប
បាទតែមានកូនមកឆុងហើយអញ្ចឹងទី1ហាមរៀបអាពាហ៍ពិពាហ៍ទី2ហាមមានកូនទី3ទី3ហាមសាងសង់ទី4ហាមទៅកណ្ដោការគេទី5ហាមទៅដឹកដៃបាទហាមទៅដឹកដៃដឹកដៃអីអញ្ចឹងទៅដឹកដៃកូនកំមុំដឹកដៃកូនកលោះអីអញ្ចឹងទៅបាទទី6ហាមទៅបន់សពណាបន់សពអត់ឲ្យទៅទេប៉ុន្តែបើចង់ទៅក៏ទៅប៉ុន្តែត្រូវមានលក្ខខណ្ឌមួយចំនួនដែលខ្ញុំបានជម្រាបជូនទី7បាទទី7គឺទី7ណាបាទទី6ហាមដឹកដៃទីទី7ហាមបើកមុខរបរថ្មីហាមបើកមុខរបរថ្មីហាមដាច់ខាតហាមទិញរបស់ធំធំចូលអាហ្នឹងក៏ហាមដែរណាបងប្អូនណាបាទហាមធ្វើកម្មវិធីធំដុំដូចជាឡើងផ្ទះដូចជាសម្ភោធដូចជាអីហ្នឹងអាហ្នឹងក៏មានការហាមដែរអញ្ចឹងបងប្អូនត្រូវតែប្រយ័ត្នប្រយែងណាបងប្អូនណាបាទត្រូវតែប្រយ័ត្នរឿងទាំងអស់ហ្នឹងពេលខ្លះយើងមើលរំលងប៉ុន្តែកុំឲ្យស្ដាយក្រោយបាទកុំឲ្យស្ដាយក្រោយអញ្ចឹងកុំឲ្យស្ដាយក្រោយហ្នឹងបានន័យថាកុំឲ្យយើងធ្វើឲ្យយើងស្ដាយអញបើសិនជាជឿតាមលោកគ្រូមហាជុំប្រហែលជាអត់អីទេតាំងពីធ្វើផ្ទះមកចំឆ្នាំឆុងមកក្រោយក៏ហាយរហូតអ្នកចិត្តខាងរអរឿងឬមួយក៏មានបញ្ហាមានវិបត្តិមានរឿងអីកើតអីមកអញ្ចឹងទៅណាបាទអញ្ចឹងបងប្អូនកូនក្មួយដូចខ្ញុំបានជម្រាបជូនអញ្ចឹងថាពីមុនមកយើងអត់ដឹងអាហ្នឹងយើងធ្វើទៅអត់អីទេប៉ុន្តែបើយើងដឹងហើយយើងកុំបំពានណាព្រោះតែរឿងឆុងហ្នឹងវាមានពិតមែនបើមិនមានណាគេមិននិយាយមកទេហើយមានហ្នឹងគឺមានរាប់រយរាប់ពាន់ឆ្នាំមកហើយបាទបាទអញ្ចឹងសូមបងប្អូនប្រយ័ត្នប្រយែងបន្តិចណាបងប្អូនណាបាទចឹងសូមជូនពរឲ្យបងប្អូនសុខសប្បាយសូមជូនពរឲ្យបងប្អូនហេងសូមជូនពរឲ្យបងប្អូនបានកាក់កបណាបាទហើយបងប្អូនកូនក្មួយខ្ញុំថ្ងៃនេះអត់បានអានខមមិនលោកអ្នកទេចឹងសូមអធិស្ឋានផងហើយនាងមិញនេះគាត់បានចូលមកសេថាសូមឲ្យលោកគ្រូតបខមមិនគាត់ផងប៉ុន្តែខមមិនរបស់គាត់ដែរសរសេរមកនឹងបាទគឺគាត់សរសេរចាក់ប្រធានបទខ្ញុំនិយាយពីឆ្នាំដែលឆុងត្រូវតមអីខ្លះស្រាប់តែគាត់ចូលមកគាត់សួររឿងប្តីគាត់មានស្រីអញ្ចឹងខ្ញុំអត់អាចឆ្លើយបានទេពីព្រោះថាខ្ញុំមិនទាន់ដល់ពេលខ្ញុំឆ្លើយណាបងប្អូនណាបាទកូនសុកសារមស្រីក៏សួរថាជំរាបសួរលោកគ្រូខ្ញុំបានជឿស្វាលោកគ្រូចានាងផ្ទះខ្ញុំចង្អៀតព្រោះមាន់នៅដាក់លើដំបូលចំនៀងសិនបានទេអត់បានទេណាបាទអត់បានទេកូនអញ្ចឹងបើសិនជាកូនមិនទាន់មានកន្លែងដាក់ទេកូនអាចដាក់នៅកន្លែងផ្សេងណាអាចដាក់កន្លែងផ្សេងនៅក្នុងហាងនៅក្នុងអីអញ្ចឹងទៅបាទកូនអាវីស្អាងខ្ញុំជឿស្វានាំលៀបនាំសំណាងហើយហេងច្រើនជាងមុនលោកឪបាទស្វានេះគឺនាំលៀបនាំចេញនាំសំណាងនាំហេងបាទហើយពាក់ព័ន្ធជាមួយនឹងកូនបានសួរលោកឪមិញនេះតាក់តងជាមួយនឹងស្វានឹងគាត់ថាចនាងផ្ទះគាត់ចង្អៀតតើគាត់អាចយកទៅដាក់ដំបូលចនាងផ្ទះបានឬអត់មិនដាក់ទេព្រោះដំបូលចនាងផ្ទះខ្ញុំអត់ឲ្យមានដាក់អីពីលើទេណាបាទប៉ុន្តែបើសិនជាចនាងផ្ទះចង្អៀតយើងមានជាទូតាំងយើងមានជាកន្លែងណាមួយសំរុំយើងដាក់សិនទៅឲ្យតែនៅក្នុងផ្ទះរបស់យើងក្រោយពីចូលឆ្នាំសែនដកជើងធុកយើងប្រមូលរបស់ទាំងអស់ដែលមិនចាំបាច់នឹងចោលយើងយកស្វានឹងយកទៅដាក់ទៅគឺយើងនឹងបានកាក់កបគឺយើងនឹងបានហេងគឺយើងនឹងបានរីកចម្រើនត្រឡប់មកវិញហើយណាកូនណាដូចជាមិនពិបាកទេព្រោះស្វានេះមិនមែនកំណត់គោលដៅថាយើងត្រូវតែដាក់នៅក្នុងជំនាញផ្ទះដាច់ខាតនោះទេគឺយើងត្រូវដាក់នៅកន្លែងណាផ្សេងក៏ដោយឲ្យតែនៅក្នុងផ្ទះរបស់យើងណាឲ្យតែនៅក្នុងផ្ទះរបស់យើងគឺយើងដាក់បានហើយណាកូនណាបាទគឺយើងដាក់បានហើយយើងអត់មានគិតថាអូតើដាក់ក្នុងជំនាញផ្ទះតើដាក់ក្នុងកន្លែងណាទេណាបងប្អូនណាបាទ
ចឹងបងប្អូនកូនក្មួយលោកអ្នកទាំងអស់គ្នាគិតថាប្រធានបទថ្ងៃនេះសំខាន់ណាស់បងប្អូនអាចแชร์ចែកម្លែកទៅកាន់អ្នកដតីដើម្បីឲ្យអ្នកដតីនោះគាត់បានចូលមើលផងហើយគាត់បានដឹងគាត់បានឮឲ្យគាត់ហាមប្រាំកូនចៅគាត់ថាគាត់ត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចចឹងណាបងប្អូនណាបាទតោះឥឡូវនេះយើងបន្តទៀតណាបាទថោះនឹងម៉ែឆុងឬអត់លោកគ្រូអត់ថោះនឹងម៉ែអត់ឆុងទេណាបាទបងឌីណាសាអត់ឆុងទេថោះនឹងម៉ែប៉ុន្តែបើសិនជាថោះនឹងម៉ែនឹងអត់ឆុងមែនប៉ុន្តែបើបងកើតនៅក្នុងខែ11បងកើតនៅក្នុងខែ5អានឹងបងឆុងណាបងណាបាទអឺកូនឈៀងគៀនខ្ញុំជឿលើឆុងលោកគ្រូមួយឆ្នាំមកនេះខ្ញុំចង់គិតខ្លីម្ដងម្ដងជួបរឿងដែលមិនដែលជួបដូចជាលុយកាក់អីវេទនាណាខ្ញុំឆ្នាំចបាទបាទត្រឹមត្រូវហើយបងត្រឹមត្រូវហើយដោយសារតែឆ្នាំបងឆុងហើយចឆុងខ្លាំងអញ្ចឹងវាមានឧបសគ្គកើតឡើងច្រើនសម្រាប់បងណាបងណាបាទអញ្ចឹងខ្ញុំក៏ជូនពរឲ្យបងបានចម្រើនជោគជ័យទៅដូចអ្វីដែលបងប្រាថ្នាណាបងណាបាទឲ្យបងផុតទុក្ខផុតភ័យទៅហើយអ្នកដែលកើតឆ្នាំឆុងទាំងអស់នេះគឺត្រូវប្រញាប់កាត់ឆុងចេញណាបាទប្រញាប់កាត់ឆុងចេញដើម្បីយកលៀបយកសំណាងដើម្បីហេងដើម្បីកាក់កបដើម្បីរីកចម្រើនបាទកូនភីរ៉ែនគាត់សួរខ្ញុំថាខាលហើយនឹងឆ្លូវឆុងឬអត់លោកគ្រូខាលហើយនឹងឆ្លូវឆុងឬអត់ខាលហើយនឹងឆ្លូវគឺខាលឆុងឆ្លូវអត់ឆុងទេបាទកើកនលោកគ្រូខាលនឹងថោះឆុងឬអត់ថោះអត់ឆុងទេប៉ុន្តែខាលឆុងបាទអញ្ចឹងត្រូវកាត់ឆុងឲ្យហើយគ្រប់គ្នាណាបងប្អូនណាបាទB B Love KH កូនកាត់ឆុងរួចហើយលោកគ្រូបាទកាត់ឆុងឲ្យហេងកាក់កបឯណាបាទអឺកូនចៅទាំងអស់គ្នាបំពួនកាត់ឆុងទៅគឺត្រូវកាត់ឆុងចេញទៅនឹងនោមលៀបនឹងនោមសំណាងនឹងហេងត្រឡប់មកវិញណាបាទកូននឹមសារ៉ាត់លោកគ្រូខ្ញុំឆ្នាំរកាហើយនឹងហើយយ៉ាងម៉េចដែរបាទរកានឹងអីគេកូនជួយសរសេរបន្ថែមទៀតឲ្យច្បាស់តិចណាកូនណាបាទសរសេរអញ្ចឹងលោកឪមើលម្បានណាម៉ាមីនឹងកុលឆុងអត់កុលឆុង 100% បាទប្រពន្ធថោះប្តីរោងរោងឆុង 50% ណាបាទអញ្ចឹងត្រូវកាត់ឆុងចេញដែរសម្រាប់លោកអ្នកដែលកើតនៅសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងអាហ្នឹងគឺតម្រូវឲ្យមានការកាត់ឆុងចេញបាទរោងនឹងខាលឆុងទាំងពីរកូនរោងនឹងខាលឆុងទាំងពីរចំណែកឯមកចនឹងមកម៉ែអត់ឆុងទៀតទេបាទ BB កូនឆ្នាំរោងត្រូវកាត់ឆុងចេញចំណែកប្តីឆ្នាំជូតអត់ឆុងទេរោងនឹងជូតបាទនេះថាលេខមករយៈចុងក្រោយនេះឃើញមុខគ្នាស៊ីសាច់ហត់ឈាមប្តីប្រពន្ធនឹងដូចថាមិនសូវជាចុះសម្រុងជាមួយគ្នាមករយៈចុងក្រោយហ្នឹងបាទមានចំនួនមានការឈ្លោះទាស់តែងគ្នាមានបញ្ហាកើតឡើងមានរឿងមិនចេះចប់មិនចេះហើយចូលមកអញ្ចឹងតើតមានការអត់ធ្មត់បន្តិចណារោងនឹងជូតនឹងពីព្រោះថារាសីរបស់យើងគឺមិនសូវជាល្អទេណាបាទអឺកូនលីខាំគាត់បានថាគាត់បាននិយាយថាសួស្តីលោកគ្រូខ្ញុំបានកំងជាវនៅសត្វស្វាលកីនឹងពីលោកគ្រូហើយហើយបាទឥឡូវនេះកំពុងតែដឹកពីថៃទៅហើយបាទអរគុណកូនណាក្រោយពីកូនជាវហើយកូនបានកាក់កបកូនបានរីកចម្រើនណាកូនណាបាទបាទលោកគ្រូឆ្នាំរោងឆុងដែរឬអត់ឆុងណាបាទបាទឆុងគឺឆ្នាំរោងគឺឆុងបាទឆុង 50% អញ្ចឹងឆ្នាំដែលឆុងនៅក្នុងឆ្នាំ2025នេះគឺមានម្សាញ់មានកុលបាទម្សាញ់កុលគឺឆុងខ្លាំងជាងគេឆុង 100% ចំណែកឯឆ្នាំខាលវើកហើយនឹងរោងអានឹងក៏ឆុងដែរណាឆុងដែរណាបងប្អូនណាបាទអញ្ចឹងគឺត្រូវតែកាត់ឆុងចេញទាំងអស់គ្នាទៅគឺមានលៀបមានសំណាងគឺហេងគឺល្អគឺជោគជ័យត្រឡប់មកវិញហើយណាបាទ
ចឹងអ្នកដែលមិនទាន់កាត់ឆុងចេញទេគឺបញ្ញាប់កាត់ឆុងចេញណាកូនណាបាទបញ្ញាប់កាត់ឆុងចេញកាត់ឆុងហើយយើងកាក់កប់កាត់ឆុងហើយយើងហេងកាត់ឆុងហើយយើងរីកចម្រើនត្រឡប់មកវិញហើយកុំភ្លេចជៀវស្វាជោគលាភកូនណាយកទៅដាក់តាំងនៅក្នុងផ្ទះដាក់ហើយគឺជោគជ័យដាក់ហើយគឺរីកចម្រើនត្រឡប់មកវិញបាទអាភិងលោកគ្រូខែ1ខែ2ចង់ធ្វើផ្ទះយ៉ាងម៉េចដែរលោកគ្រូប្តីជូតឆ្លូវជូតឆ្លូវយើងធ្វើបានកូនធ្វើបានណាបាទប៉ុន្តែមុននឹងធ្វើផ្ទះយើងត្រូវរងថ្ងៃល្អសិនតើតើឆ្នាំរបស់យើងត្រូវថ្ងៃណាបានល្អណាបាទត្រូវថ្ងៃណាបានល្អណាបាទអញ្ចឹងអរគុណណាកូនចៅទាំងអស់គ្នាណាខ្ញុំឡាយបានរយៈពេល1ម៉ោងហើយអញ្ចឹងខ្ញុំសូមជម្រាបលាលោកអ្នកត្រឹមប៉ុណ្្នឹងចុះសូមខ្ញុំសូមជូនពរដល់លោកអ្នកទាំងអស់សូមជួបសំណាងល្អណាទេវតាតាមថែរក្សាលោកអ្នកចាប់តាំងពីពេលនេះតទៅហើយកុំភ្លេចមកកាត់ឆុងទាំងអស់គ្នាណាបងប្អូនណាបាទអរគុណសូមជម្រាបលាបងប្អូនបាទ